សូមអញ្ញាតស្វាគមន៍ជាបន្តមកកាន់កម្មវិធីរង្វាន់ទេវតាហើយសម្រាប់ថ្ងៃនេះមកនឹងជួបជាមួយនឹងចាការលេងហ្គេមសប្បាយៗពីសំណាក់លោកគ្រូឬជាអ្នកគ្រូចាពីកម្មវិធីសូមអរគុណទៅដល់អ្នកឧបត្ថម្ភដែលមានដូចជាស្រាបៀរហ្គេមធ្វើប្រឡាំងដោយអ្នកជំនាញជនជាតិអាល្លឺម៉ង់ដែលធ្លាប់បានផលិតស្រាបៀរ350ប្រភេទនៅលើពិភពលោកនិងទទួលបានមេដាយមាសជាច្រើនដោយពុំធ្លាប់ទទួលបានមេដាយប្រាក់ម្ដងណាសោះឡើយស្រាបៀរហ្គេមធ្វើប្រឡាំងដោយបច្ចេកវិទ្យាអាល្លឺម៉ង់និងម៉ាស៊ីន Macronese ដែលមានតម្លៃថ្លៃនិងជាម៉ាស៊ីនផលិតស្រាបៀរលំដាប់លេខ1នៅលើពិភពលោកស្រាបៀរហ្គេមធ្វើប្រឡាំងដោយជនជាតិអាល្លឺម៉ង់គុណភាពអាល្លឺម៉ង់ចាំមើលជួបជាមួយនឹងហ្គេមសប្បាយៗរបស់យើងសូមជួបជាមួយនឹងលក្ខន្តិកៈជាមុនសិនចា៎ច្បាស់នឹងលក្ខន្តិកៈលក្ខន្តិកៈវគ្គទី1សន្សំពិន្ទុ1បេក្ខជនទាំង2នាក់មកពីក្រុមផ្សេងគ្នាមានពេល4នាទីក្នុងការឡើងជណ្ដើរផ្ទុយពីគ្នា2បេក្ខជនមិនត្រូវបានអនុញ្ញាតឲ្យតោងឬកាន់អ្វីទាំងអស់3បេក្ខជនអាចឈានឡើងទៅកាន់បន្តបានលុះត្រាតែជើងទាំង2ស្ថិតនៅលើកាន់តែមួយជាមុនសិន4បេក្ខជនត្រូវបានផ្ដល់ពិន្ទុទៅតាមកម្មដែលបានកំពុងឈរលើប្រសិនបើធ្លាក់នឹងត្រូវកាត់បន្ថយពិន្ទុមួយកម្មទៅពីក្រោមចំណុចកម្មដែលបានធ្លាក់ក្រុមដែលមានពិន្ទុច្រើនជាងចាត់ទុកជាក្រុមឈ្នះក្នុងករណីក្រុមទាំងពីរមានពិន្ទុស្មើគ្នាក្រុមដែលត្រូវសម្រាញ់ជាក្រុមឈ្នះគឺក្រុមដែលបានឡើងឈរលើកម្មខ្ពស់ជាងគេបាទហើយបើមិនលោកសេនាកញ្ញាក៏ដូចជាប្រិមត្តបានស្ដាប់ជាមួយលក្ខន្តិកៈរួចហើយបាទសម្រាប់អ្នកទាំងពីរយល់ទេបងបាទចាយល់ហើយណាបាទឲ្យខលលក្ខន្តិកៈអត់ខុសចាចាញ់តែមងបាទចាមិនចង់យំចឹងមកព្រោះអត់ណាត់ខ្លួនបាទគាត់បានលេងចង់យំជាមួយឡើងលើហ្នឹងមកហើយអាចសោយគេឃើញមិនតាន់អីផងដូចចង់ចុះចាញ់បាទឯទឹកមុខខ្ញុំឡើងពណ៌ស៊ីជំពូវិញចាស៊ីជំពូដល់ហើយបាទថាម៉េចបាទអាស៊ីជំពូបានតែមិនឡើងភ្លើងបាទអញ្ចឹងជូនពរអ្នកទាំងពីរទទួលបានជោគជ័យទាំងអស់គ្នាបាទសូមជ័យបាទ Are you ready? Yeah! Go go! នេះ1 1 1 1ដកហាមវែងវែង1 2 3 4 5បាទយើងមានរយៈពេលទាំងអស់ដល់ទៅ4នាទីបាទត្រឹមប្រែត្រឹមប្រែឡើងអូនបាទ1 1ឈរចំកណ្ដាលដកអត់អីទេបាទបាញ់បារម្ភមកចាប់ដើមមានជួបបាទបាទបងប្អូនដល់កាន់ទី2ហើយប្រំប្រែងដូចគ្នាមួយមួយបងខោស៊ូស៊ូបងខោស៊ូស៊ូបងខោស៊ូស៊ូបាទគ្រុបប្រំប្រែងកំពុងឈានទៅដល់កាន់ទី3ហើយកាន់ទី3ហើយបាទអូអូខេសុពលសុពលណាអាយ៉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 ាញ៉ាំណាស់ស្គាមមួយមួយចាអាយូតាតាតាមួយតាតាអេយ៉ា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 នេះចូលណាប្រំប្រែងប្រំប្រែងជើងស្ដាំវិញជើងស្ដាំវិញជើងស្ដាំវិញបងឯងកុំឲ្យញ័រជឿបងដកហើមវែងវែង1ធម្មតាចិត្តទៅធម្មតាថតដឹកថតថតទីមកហើយថតដឹកថតខំប្រឹងឡើងខំប្រឹងឡើង1 2បងខតបាទថតដឹកថតបងម៉ៃណាជើងឲ្យធ្រងហើយម៉ៃណាជើងឲ្យធ្រងបាទជើងហ្នឹងអាយយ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 យបាទបងអត់ភ័យទេបងមានជើងអត់អីភ័យបងតែពីញ័រអូចាំដើរលើយើងមិនអញ្ចឹងចុះចំក្តារចាហោះណាអូជួយមកអត់អីបាទអីអីអឺចាំទៅចាំទៅដល់ឡាទៀតអឺគាត់បានទៅអូយើបាទទៅកន្លះម៉ោងសិនបាទចាំបងហោះដាក់មកហប់គ្នាបាទសូមជិះកំតងកំតងបាទអូយចង់ត្រូវមិនដែរបងព្រលឹងព្រលាប់វិញដាប់ចូលសាប់គ្រប់អស់ណាបាក់តែវិញយោអត់ភ័យគ្រាន់តែស្នោវិញយោស្នោញោមិនបងយោបាទខាងជន់តែប្រំប្រៃវិញមិនដែរអើយព្រលឹងចេញស៊ីផលិតអស់លីងបាច់ញ៉ៃតែឥឡូវចេះពិនទុធ្វើម៉េចពិនទុចង់ដាក់ពិនទុឥឡូវបងចាបាទឥឡូវក្រុម A ទទួលបាន3ពិនទុបាទបាទបាទក្រុមបងក្រុមទីក្រុម B បាទចាទទួលបាន2បន្ទុកចាបន្ទុកអស់10 10 10ណែ10ហ្នឹង
ពីផុយបាទស្នោបាយកំផុយដែរហ្នឹងហើយផុយហ្មងអើយមកនឹងឡើយទៅយើងចាញ់គេធ្វើមកធ្លាក់ទេហ្នឹងហើយធ្វើមកធ្លាក់ចាស៊ីផុយឡើងខ្ចាយអស់ហើយមានតែទៅទៀតអត់ទេហេបើអត់ខ្ចាយអត់លេងណាក្រុមអូនទុកបងសុកសុកជូនអូនហើយចាំសុកជូនអូនទៀតចាអរគុណច្រើនឥឡូវនេះវគ្គនេះលោកអ្នកបានទស្សនានៅការលេងហ្គេមពីសុភិនារីហើយសម្រាប់វគ្គក្រោយនឹងបានជួបជាមួយនឹងចង់និយាយថាមហាកម្លាំងផ្នែកបរោះវិញម្ដងបងបាត់បងនឹងប្រឹងប្រែងមិនអាចលាគេទៅផ្ទះមុនទេយ៉ាងហោចណាស់គឺយកបាន5 10នាក់ដែរអូនចាឥឡូវនេះមុននឹងជួបជាមួយនឹងលោកពូកុយជាដូចក៏ដូចជាលោកហុងដាចាពីកម្មវិធីសូមអនុញ្ញាតសម្រាប់មួយផ្លេតសិនចា